រឿងមុនហ្នឹងគឺម៉ែជាមួយនឹងកូនប្រសាសហាយស្មន់គ្នានេះមួយរឿងថ្មីមួយទៀតនេះរឿងហ្នឹងគឺប្អូនស្រីបកើតណាទៅសហាយស្មន់ជាមួយនឹងប្តីរបស់ខ្លួនឯងហ្មងគឺរឿងពិតមួយរបស់ឥណ្ឌូនេស៊ីគឺឥណ្ឌូនេស៊ីចូលចិត្តផលិតរឿងពិតហ្មងហើយខ្ញុំមើលរឿងហ្នឹងហើយគឺខ្ញុំចង់ថប់ដាច់ខ្យល់ប៉ាត់ហ្មងដោយសារអីអានៅពេលដែលរស់នៅដូចថាប្អូនយើងរស់នៅក្នុងដំបូលផ្ទះមួយយើងណាហើយដល់ពេលប្តីរបស់យើងចាប់ដើមចាប់អារម្មណ៍ប្អូនយើងហើយប្អូនយើងក៏ចាប់អារម្មណ៍ប្តីយើងទៀតហើយទៅហើយចាប់ដើមរស់នៅក្នុងដំបូលផ្ទះហ្នឹងហើយលួចលាក់ជាមួយនឹងគ្នាហ្មងហើយប្រពន្ធនេះណាអត់ដឹងអីទេសង្ស័យប្តីហ្នឹងលួចតាក់តងអ្នកណាអ្នកណីអីចឹងទៅគិតអញ្ចឹងហើយគិតអញ្ចឹងតែមានណាអាពេលដែលប្អូនខ្លួនឯងហើយនឹងប្តីខ្លួនឯងរៀបគម្រោងរបៀបថាទៅធ្វើម៉េចបានដេកមួយគ្នាហោស្កាត់តែដេកទស្សនៈផងស្កាត់តែដេកនេះដេកនោះផងរហូតដេកនៅលើគ្រែរបស់ប្រពន្ធខ្លួនឯងដេកជាមួយខ្លួនឯងរាល់ថ្ងៃហ្នឹងណាក៏ប្អូនអាចធ្វើបានដែរខ្ញុំមើលរឿងហ្នឹងហើយខ្ញុំចង់ស្លឈាមហ្មងហើយរឿងនេះជារឿងពិតមួយរបស់ឥណ្ឌូនេស៊ីដូចគ្នាហើយបើសិនអ្នកគ្នាចង់មើលអាចរកមើលបាននៅក្នុងនេះហើយចង់ប្រាប់ចុងក្រោយដែរចុងក្រោយគឺកំសត់ខ្លាំងហ្មងគឺម្ដាយតោះតែបាត់បង់ម្ដាយទៅពីអ្នកបងប្អូនហ្នឹងអាចអាចចូលគ្នាទៅអាភាពចូលគ្នាហ្នឹងអារម្មណ៍ពិបាកដែររបៀបនៅពេលដឹងថាម្នាក់ហ្នឹងបំផ្លាញក្តីសុខយើងតែជាសាច់ឈាមពិបាកទទួលយកហ្មងប៉ុន្តែអត្ថន័យក្នុងរឿងហ្នឹងអប់រំខ្លាំងមែនទែនអាចរកមើលបាននៅក្នុង Netflix ហ្នឹងនេះ។